គ្រូលាហើយសូមអនុមោទនីអោសង្គុណប្រងស្រីគ្រូលាហើយអង្គនិចាកម្មអេសែនសង្វេឃ្លាតគ្នាគ្រានេះទាំងទឹកភ្នែកទាំងត្រង់ស្ទើរបែកតឡាពំបានទៅមកដាច់បើកម្មប្រចាំការឲ្យគ្រូក្លៀតងាយនិរិយប្រាណចិត្តមិនចង់ក្លៀតពីកល្យាຕົកពេញសន្តាអត់លហើយលហើយស្ដាយអើយសែនស្ដាយវិបស្សនាចានះត្រានត្រៃមិនតន់រឹងពឹងរីកធំនៅឡើយអ្នកអើយមិនចង់មកឆក់យកទៅលាហើយគ្រូលាខានខេញមុខលែងដឹងសុខទុក្ខការរស់នៅអារាមសន្តិវណ្ណដ៏ជ្រាលជ្រៅអលាញាធ្លាប់ហៅត្រឹមនឹងអាលាហើយញោមញា
តក្នុងសាសនាសូមលាយាយតាទាំងកណ្ដាលលៀនិងហើយលីដាច់សង្វាចិត្តណារេងចំបែញថ្ងៃណាជួបវិញលាហើយគ្រូលាអ្នកត្រឡប់ថែទួនលាបងលាប្អូនទាំងតូចម្នេញលាសំដីថ្លាប់នីយីនឹកទុនតិញលាបងសំឡាញ់អេថ្លាប់ថែប្អូលាហើយគ្រូលាទាំងកើតទុកអរាស្មាញ់ស្មុកជុំវិញខ្លួនសង្ឃឹមអ្នកនៅត្រូវថែធូនវិបាំងសណ្ឋាមមមួនឯបានដែរទេលាហើយគ្រូលាទាំងក្រៀមក្រំអ្នកចោខាត់ខំណាមាសមេពងរីកវិបស្សនាឲ្យកាន់ទ្វេកុំឲ្យសង្កេឌៀលត្មែងយើគ្រូដាច់ចិត្តលាសឹងទៅហើយចូលកំកន្តាយត្រូវដំកាង
បណ្ដោះសឹងថ្មីឲ្យច្រើនឡើងទើបបានថ្កុំថ្កើងក្នុងសាសនាសាសនាសូមសាធុជនទាំងក្មេងចាស់កុំបីវឹមបលាំងចាក់ធោអាត្រូវសាងកុសលចេតនាសមរេចសុខខាណិបពៀនហងអាយអើយសែនស្ដាដាយអ្វីម្លេះទ្រូងអើយស្ទើរប្រេះស្ទាំងអោរ៉ាមិនគួរមកជ្រៀតកាចឬស្យាប្រឡាយអើយអើយសង្ខាព្រះគ្រូខ្ញុំគួរគន់មែលព្រះកាយអនឹកស្ដាយគុណព្រះគ្រូមហាធ្ងន់ជាអានន្តអណែកបកាមហាធំដឹកនាំមក
រម្យសង្ឃរលគនីពេលខាញ់ប្រាំងកាយក្នុងមញ្ជូសាស្រង់ទឹកណេបត្រាចិត្តក្រំគ្រីអោព្រះគ្រូអើយមកដាច់ឆាប់លីចោលសះងាយយស្ងួនងាយពេកណាស់ណាទួងកើតមិនតាន់ណែព្រះសម្ពុទ្ធអង្គព្រះចាំកត់ត្រៃលោកាសង្ឃឹមថាមានព្រះអាចារ្យបងរៀនណាយយធរអាតំរងផ្លូវស្ដាយអើយសានស្ដាយវិរៈគុណក្រៃលឹងមហាធ្ងន់ចាប់ទុកនៅបាអត់អំពី
ព្រះគ្រូទៅតាសះងាយនឹងត្រូវអាយទ្វេព្រះគ្រូបង្កើតណាយពុទ្ធំមណ្ឌលពងរឹងរឹសគល់វិបស្សនាដែលជាទុរៈដ៏មហាសច្ចាមានក្នុងអាយយសង្សនាព្រះពុទ្ធយេមិនតន្រីសាយភីឯត្រសំអោព្រះគ្រូខ្ញុំកម្មទាញឡាអោយសង្ឃ្លាតគ្រូដតកំតការដោយផ្លើងយយចំបាំងឆាបលឿនម្លឹងជាក្បែរដៅឆាបជួលសន្ធៅកំពុងឆាំងទាំងត្រង
ចុកណែនសែនស្រាំប្រេងស្ដាយអវ័យអើយយ៉ាងនេះណាអើយថ្លែងពងបានថ្ងៃនេះទៅមុខណាលែងខែងហើយព្រាំងកាយគ្រូអើយបាត់ទាំងប្រាណលែងខែងលែងជួបសັບទីថាមានថ្ងៃអើយវិលតកាណាអើយជួបវិញលែងអើយនឹងឆេះអើយសូមកំក្តៅយកគេនាងត្រូវថ្នមកាយឯងឱព្រះគ្រូអើយតាដឹងទេសមន់ណាមែលសឹងផងសូមគុណដែលជាងអើយណៃកងសលជាផលដំកល់ល្អកន្លង
សម្រេចកើតមានកំបីឆ្កោដល់ព្រះងាយគុណហោងអើយកំបីកង់វល់សង្សំថ្វាយបន់ណែដែលបានធ្វើនៅរលទងវេជាកុសលសម្រាប់ដោយរិទ្ធកើតមគ្គផលចូលបណ្ណាយឲ្យមានដាល់ឲ្យព្រះគ្រូសូមអនុមោទនីសាធុសាធុសាធុមេឃកសាំងខ្យល់ធ្លាក់ហើយចិត្តខ្ញុំអួលអាំងស្រណងគ្រូខ្ញុំខែរីឆ្លងផ្លូវសឹងត្រូវຕົកធំទួញសោកងាយឈរយំអាល័យគ្រូណាស់រំពឹងតែគ្រូអើយបង្ហាត់កិតគូសាងថ្មីសាងចាស់លើតែសំលេងមិនតាន់ស្គាល់ច្បាស់ជួបគ្រូអើយថ្ងៃនេះដាច់ប្រែស្ដោកស្ដឹងតើបានអ្នកណាបង្ហាត់ធរអាហើយបានរឹងពឹងសភាវៈលក្ខណៈ
วิปังสนานังทังอาจเรียบมายลดังสมานังครูบาអបសែងខ្មួលខ្មៅអគីសន្ធើឆောင်យករូបប្រានឲ្យសឹងក្តុកក្តួលអួលអាំងសន្តានយោបំមៃសពថានត្រំពុំបានទេក្លៀតហើយត្រូវក្លៀតស្រណងញោមញាតជុំចិត្តព្រះមែនមូលមេជួបជុំឈរយំទាំងទ្វេរូបយ៉ាងឯរូបគេអាសូរខ្លាំងណាស់តាសឹងនៅថ្មីប្រាជ្ញាទុនខ្ចីថ្ងៃណាយល់ច្បាស់បាត់ព្រះគ្រូហើយខ្ញុំមកកម្មក្រាំងបាសនៃរហង្សអាចមកជួបជុំសង្ឃសូមគ្រួញក្រាបអោនអង្គអភិវាទក្រាបថ្វាយបង្គំដាំងដល់សេរសាវន្ទាប្រណមជាតិក្រោយអើយអើយខ្ញុំជួបជុំព្រះគ្រូសូមបន់បារមីកុសលចាស់ថ្មីសាងមកដោយយោបានជួបព្រះពុទ្ធបរមសម្ពុទ្ធោព្រះមេយោពោធិសัตว์ណងសូមអនុ
មោទនី